រដ្ឋសេណេកេតុងចិត្តិមេត្រីរដ្ឋភិបាលស៊យអែតកំពុងប្រជុំមុខទៅនឹងការបោះឆ្នោតដកសេក្ដីຕົកចិតតែពលមែសសព្ដាប៉ុន្นาะក្រៅពីបានដាក់ပြាកសូមចូល NATO ជាផ្លូវការនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នេះថ្ងៃទី7ខែមិថុនាឆ្នាំ2022 សម្ជាតិភាពនៃប្រទេសស៊ុយអែតនៅថ្ងៃអង្គារសប្តាហ៍នេះនឹងធ្វើការបោះឆ្នោតដកសក្តីទុកចិត្តប្រឆាំងទៅនឹងរដ្ឋមន្ត្រីយុទ្ធតិធធអដែលអាចនឹងបង្កអមមានវិបត្តថ្មីមួយនៅក្នុងរដ្ឋាភិបាលរបស់លោកស្រីនាយករដ្ឋមន្ត្រីម៉ាដាលេណាអាន់ឌីសុនតែប្រមាណសប្តាហ៍បន្ទាប់បន្តពីស៊ុយអែតដាក់ពាក្យសុំចូលអង្គការ NATO ជាផ្លូវការនេះបញ្ជាក់តាមការចេញផ្សាយរបស់ទីភ្នាក់ងារសព័តដើមមាន AFP នៅថ្ងៃទី7ខែមិថុនាឆ្នាំ2022ការបោះឆ្នោតដក សក្តិដីຕົកចិត្តខាងលើដែលក្រុងនឹងធ្វើឡើងនៅឯសុភីសុយអែតនៅម៉ោង12:00នាទីថ្ងៃត្រង់ម៉ោងនៅក្នុងប្រទេសសុយអែតត្រូវបានរៀបចំឡើងដោយក្រមសមាជិកសុភីមកពីគណៈប្រជាធិបតេយ្យសុយអែតដែលបានបន្តរដ្ឋមន្ត្រីយុទ្ធធន២បរាជ័យនៅក្នុងការបញ្ជប់ការកើនឡើងនៃអំពើហឹង្សាប្រព្រឹត្តទៅដោយក្រុមបងតូចបងធំនៅក្នុងប្រទេសប៉ុន្តែលោកស្រីនាយករដ្ឋមន្ត្រីក៏បានបញ្ជាក់ដែរថាការបោះឆ្នោតដកសក្តិដីຕົកចិត្តប្រឆាំងទៅនឹងមន្ត្រី យុត្តិធម៌នឹងជំរុញឲ្យលោកស្រីលីលេងចេញពីដំណែងដោយគ្នាដែរពីព្រោះថាការសម្ raiz ចិត្តນາមួយរបស់រដ្ឋាភិបាលធ្វើឡើងជាសមោហភាពដូច្នេះការបោះឆ្នោតដកសក្តីទុកចិត្តប្រឆាំងទៅនឹងមន្ត្រីយុត្តិធម៌ពាក់ព័ន្ធទៅនឹងគោលនយោបាយណាមួយមានន័យស្មើទៅនឹងការប្រឆាំងទៅនឹងរដ្ឋាភិបាលទាំងមូល